get into a temper get into យើងប្រែថាចូលមិនចឹងណា a temper ប្រែថាអាកាសធាតុអីហ្នឹងកម្ដៅអីហ្នឹងចឹងមិនមែនប្រែថាចូលទៅក្នុងអាកាសធាតុទេ to get into a temper យើងប្រែថាខឹងសម្បាខឹងខ្លាំងហ្មងណា to get into a temper បាទឧទាហរណ៍ថា I said his child was bad so he gets into a temper ណា I said his child was bad so he gets into a temper ខ្ញុំនិយាយថាកូនរបស់គាត់ហ្នឹងអាក្រក់ណាកូនរបស់គាត់ហ្នឹងអត់ល្អអញ្ចឹងគាត់ខឹងសម្បាហ្មងគាត់និយាយថាកូននឹងអត់ល្អទៅដើរលួចគេឬក៏កូននឹងវាបកកចំនួនហ្នឹងគាត់និយាយអញ្ចឹងឪពុកម្ដាយទៅកាន់ជើងកូន gets into a temper ខឹងសម្បាជាមួយនឹងអ្នកនិយាយសួស្តីបងប្អូនប្រិមិត្តរៀននៅភាសាអង់គ្លេសបាទក្នុងថ្ងៃនេះខ្ញុំយកសំនួនវោហារស័ព្ទត្រូវចងចាំណាសំនួនវោហារស័ព្ទជាភាសាអង់គ្លេសពាក្យនេះមានន័យថាពាក្យផ្គុំចូលគ្នាទេប៉ុន្តែនៅពេលដែលបងប្អូនអត់ដឹងថាមកសំណុំហ្នឹងមកដុំហ្នឹងប្រែថាម៉េចទេបងប្អូនប្រែតាមពាក្យអត់ត្រូវទេត្រូវតែចាំហ្មងជួបមួយចាំមួយហ្មងអាហ្នឹងគឺជាសំនួនវោហារក្នុងភាសាអង់គ្លេសដែលភាសាអង់គ្លេសក៏ប្រើពាក្យថា English idiom ណា English idiom ហ្នឹងគឺសំនួនវោហារក្នុងភាសាអង់គ្លេសបាទអូខេតោះបងប្អូនមកមើលតើសំនួនវោហារក្នុងភាសាអង់គ្លេសនឹងមានអីខ្លះបាទបងប្អូនចូលតែម្ដងបាទទី1គឺពាក្យ intro cold water on ណា intro cold water on យើងបកតាមពាក្យមួយ in ហ្នឹងក្នុង throw ហ្នឹងគឺបោះណាហើយ cold ហ្នឹងគឺត្រជាក់ណា water ហ្នឹងទឹក on លើអញ្ចឹងយើងអត់មែនបកថាក្នុងបោះចោលទឹកត្រជាក់លើអីទេយើងប្រែថាប្រឆាំងយ៉ាងខ្លាំងណាស់វិញឃើញប្រែមកឆ្កុយណានេះចឹងបានបងប្អូនពាក្យទាំងអស់នេះជួបហើយត្រូវចាំហ្មង intro cold water ប្រឆាំងយ៉ាងខ្លាំងណាបាទអូខេបងប្អូនមកមើលឧទាហរណ៍ណាឧទាហរណ៍ថា my teacher threw cold water on my answer ណា my teacher threw cold water on my answer ប្រែថាគ្រូរបស់ខ្ញុំហ្នឹងគឺប្រឆាំងយ៉ាងខ្លាំងណាប្រឆាំងនឹងចម្លើយរបស់ខ្ញុំឆ្លើយមកខុសយើងតវ៉ាមិនគ្រូបដិសេធយ៉ាងខ្លាំងគឺគាត់ថាចម្លើយហ្នឹងវាអត់ត្រឹមត្រូវអញ្ចឹងណាអញ្ចឹង my teacher threw cold water on my answer បាទមួយទៀតបងប្អូនណា to pick a quarrel ណា to pick a quarrel pick ប្រែថាចាប់កាន់ណា quarrel ប្រែថាចំនួនអញ្ចឹងប្រែថាចាប់កាន់ចំនួនមិនមែនទេ to pick quarrel យើងប្រែថាបង្កចំនួនឬក៏បង្កើតទៅជាចំនួនណា to pick quarrel បង្កឬក៏បង្កើតចំនួនឧទាហរណ៍ថា Sophie tries to pick a quarrel with my wife ណា Sophie tries to pick a quarrel with my wife Sophie ហ្នឹងគឺព្យាយាមបង្កចំនួនជាមួយនឹងប្រពន្ធរបស់ខ្ញុំណាគេនៅសុកហ្នឹងស្រួលទេណាទៅញាស់ទៅនិយាយឲ្យប៉ះពាល់អារម្មណ៍គេឲ្យបង្កើតទៅជាចំនួនបញ្ហាអញ្ចឹង Sophie tries to pick quarrel with my wife Sophie ព្យាយាមបង្កទៅជាចំនួនជាមួយនឹងប្រពន្ធរបស់ខ្ញុំបាទមួយទៀត to get into a temper ណា to get into a temper get into យើងប្រែថាចូលមិនចឹងណា a temper ប្រែថាអាកាសធាតុអីហ្នឹងកម្ដៅអីហ្នឹងអញ្ចឹងមិនមែនប្រែថាចូលទៅក្នុងអាកាសធាតុទេ to get into a temper យើងប្រែថាខឹងសម្បាហ្មងខឹងខ្លាំងហ្មងណា to get into a temper បាទឧទាហរណ៍ថា I said his child was bad so he gets into a temper ណា I said his child was bad so he gets into a temper ខ្ញុំនិយាយថាកូនរបស់គាត់ហ្នឹងអាក្រក់ណាកូនរបស់គាត់ហ្នឹងអត់ល្អអញ្ចឹងគាត់ខឹងសម្បាហ្មងគាត់និយាយថាកូននឹងអត់ល្អទៅដើរលួចគេឬក៏កូននឹងវាបកកចំនួនហ្នឹងគាត់និយាយអញ្ចឹងឪពុកម្ដាយទៅកាន់ជើងកូន gets into a temper ខឹងសម្បាជាមួយនឹងអ្នកនិយាយអញ្ចឹងបានពាក្យខ្មែរយើងតែនិយាយថាស្រឡាញ់កូនទូនយើងទុកឲ្យអ្នកអតីគេស្រឡាញ់ផងពេលខ្លះស្រឡាញ់ពេកតម្រើសចិត្តកូនពេកកូននឹងខ្លាយទៅជាមនុស្សខូចណាចឹងបានថាគាត់ណាគេប្រាប់តកូននឹងអាក្រក់ចេះចោះចេះរកគាត់ខឹងសម្បាជាមួយនឹងអ្នកប្រាប់ហ្នឹងបងបាទមួយទៀត to waste one's words ណា to waste one words
to waste one word យើងប្រែតែម៉េច way នឹងប្រែតែថ្លឹងណា one word នឹងពាក្យសម្ដីរបស់នរណាម្នាក់ថ្លឹងពាក្យសម្ដីរបស់នរណាម្នាក់អញ្ចឹងយើងប្រែថាថ្លឹងថ្លែងពាក្យសម្ដីណាមានន័យថាគិតពិចារណាលើពាក្យសម្ដីគិតពិចារណាអីមួយប្រើពាក្យ to wait one word ហ្នឹងគឺថ្លឹងថ្លែងឬក៏គិតពិចារណាបាទឧទាហរណ៍ថា you have to wait your words before you do something ណា you have to wait your words before you do something អ្នកឯងត្រូវថ្លឹងថ្លែងគិតពិចារណាទៅតាមគិតពិចារណាពាក្យសម្ដីរបស់អ្នកឯង before you do something មុនពេលអ្នកឯងធ្វើរឿងអីមួយណាត្រូវគិតពិចារណាសិនពាក្យយើងនិយាយថាម៉េចជាមួយគេកុំឲ្យ break a promise កុំឲ្យក្បត់ពាក្យសន្យាណាបាទបន្ទាប់មកទៀត to turn out ណាបងប្អូន turn out turn ហ្នឹងគឺប្រែថា turn ហ្នឹងប្រែថាត្រឡប់ out ហ្នឹងចេញអញ្ចឹងមិនមែនត្រឡប់ចេញទេ to turn out យើងប្រែថាផលិតឬក៏បង្កើតណា to turn out ផលិតឬក៏បង្កើតបាទឧទាហរណ៍ថា most factories in Phnom Penh turn out many beautiful clothes ណា most factories in Phnom Penh turned out many beautiful clothes មានន័យថារោងចក្រភាគច្រើននៅរាជធានីភ្នំពេញហ្នឹងគឺផលិតណាផលិតឬក៏បង្កើតយើងប្រែថាផលិតទៅផលិតសម្លៀកបំពាក់ស្អាតជាច្រើនណារោងចក្រផលិតសម្លៀកបំពាក់ណាអញ្ចឹង turn out ប្រែថាផលិតហើយនេះបានយើងមិនដាក់ពាក្យថា produce ហ្នឹងអាពាក្យហ្នឹងក៏ប្រើបានក៏ប៉ុន្តែក្នុងទីនេះខ្ញុំយកសំនួនវោហាហ្នឹងមកបរៀនណាបងប្អូនបាទបន្ទាប់មកទៀតបងប្អូនបាទ to throw dust in one's eyes ណា to throw dust in one's eye យើងប្រែថាក្បត់ណាពាក្យ throw ប្រែថាគប់ឬក៏កវែង dust គឺធូលី in one's eye ក្នុងភ្នែករបស់នរណាម្នាក់ប៉ុន្តែដល់ពេលពាក្យនឹងផ្គុំចូលគ្នា to throw dust in one's eye យើងប្រែថាក្បត់មិត្តភ័ក្តិក្បត់សង្ស័យអញ្ចឹងណាបងប្អូនបាទឧទាហរណ៍ថា this throws dust in my eyes because she has a new boyfriend ណា she throws dust in my eyes because she has a new boyfriend នាងក្បត់អញ្ចឹងមកពាក្យ throw dust in my eye ប្រែថាក្បត់មកពាក្យហ្មងអត់មានប្រែថានាងបោះទូលីចូលក្នុងភ្នែកខ្ញុំអីទេណាយើងប្រែថានាងក្បត់ខ្ញុំដោយសារតែនាងមានមិត្តប្រុសម្នាក់ទៀតណាមានសង្សារថ្មីណាបាទមួយទៀត to turn one's nose up at ណា to turn one's nose up at turn នឹងប្រែថាត្រឡប់ណា one's nose នឹងប្រែថាច្រមុះនរណា up នឹងប្រែថាឡើង at នៅឯអញ្ចឹងយើងអត់មានតែប្រែថាត្រឡប់ច្រមុះនរណាម្នាក់ឡើងនៅឯទេយើងបកថាស្អប់ពាក្យមួយម៉ាត់ហ្នឹងពាក្យទាំងអស់ហ្នឹងបកមួយម៉ាត់មកថាស្អប់មកឧទាហរណ៍ថា the food is quite good you don't need to turn your nose up at ណា the food is quite good you don't need to turn your nose up at ណាមានន័យថាម៉េចអាហារហ្នឹងវាឆ្ងាញ់ណាស់ឆ្ងាញ់ណាស់ so you don't need អ្នកឯងមិនត្រូវស្អប់ឬក៏មិនទៅខ្ពើមអាហារហ្នឹងទេអាហារហ្នឹងវាឆ្ងាញ់អត់មិនបានទៅអត់ចេះញ៉ាំមិនស្អីញ៉ាំអាហារឥណ្ឌាបងប្អូនខ្លះគាត់អត់ចេះញ៉ាំអាហារឥណ្ឌាព្រោះអាហារឥណ្ឌាធំឬមលូបងប្អូនបាទអូខេតោះទៅមុខទៀតមួយទៀត to throw new light on ណា to throw new light on throw ហ្នឹងប្រែថាបោះឬក៏គប់កវែង new light ភ្លើងថ្មី on ហ្នឹងលើចឹងយើងបកមកយើងមានន័យថាផ្ដល់ព័ត៌មានបន្ថែមណាអត់មានមកបកថាគប់កវែងភ្លើងថ្មីលើអីទេប្រែថាផ្ដល់ព័ត៌មានបន្ថែមណា to throw new light on ផ្ដល់ព័ត៌មានបន្ថែមបាទឧទាហរណ៍ថាម៉េច what you said has thrown new light on the matters ណា what you said has thrown new light on the matters អ្វីដែលបងឯងបានលើកឡើងហ្នឹងគឺវាបានបង្ហាញឬក៏បានផ្ដល់ព័ត៌មានបន្ថែមទៅលើបញ្ហាហ្នឹង the matters គឺបញ្ហាបាទអូខេដូច្នេះសំនួនវោហារស័ព្ទក្នុងភាសាអង់គ្លេសនឹងមានប្រមាណប៉ុណ្ណឹងសង្ឃឹមថាបានជាប្រយោជន៍សម្រាប់បងប្អូនអ្នករៀនភាសាអង់គ្លេសបាទបាយបាយជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ